ងការធ្វើដំណើរទៅកាន់ព្រៃព្រះរកាខេត្តព្រះវិហារទៅចូលរួមកម្មវិធីបុណ្យជំនាញThank you.
កសាអាគុណនេះនោះបើយើងវើយអត់មានលុយសងគេទេណាយកយ៉ាងវើយយកតែញោមមើលព្រឹងបាក់ក្រក់ណាចាប់បើអូប្រកែដល់បើអស្ចារ្យតបើអត្រាក់មកយកទៅលោកនោះយកដល់នឹងទៅគុំកាយប្រុស3មែនបានណាប់នោះទៅចុះវិញព្រៃបើដល់ស្ទឹកទេយ៉ាព្រមណាតយោមអាលាក់ណាយូតោបែរទៅយើងជិះដឹករបស់របស់យ៉ាងមិនថាវាទៅពីលោកបើខ្លួនចេះហេគ្មាននេះទេមូលហោម៉ាំនេះជិះទៅជិះទៅហ្នឹងខ្លាចបើកក់ត្រក់ពេកអ្នកកំពុងស្ទះណាអលិអលិកហើយបាយអត់ទៅបាយអូយ៉ាអូយ៉ាអលិមិនយកបីតង់ក្រាស់ក្រាស់អត់ត្រូវចឹងទេអូអស្ទះហ៎នេះតែជីតស្រួលយ៉ាអត់ត្រូវអូអូព្រះនេះបើលោកព្រះមួយទៀតហ៎ទីលេខហ្នឹងឃើញអត់ចង្កេះចង្អាងខ្ញុំចាំតែមើលតិចបាក់ទេបើនេះប្រដេកខ្សាច់ផងបាក់ទេតែបោមកមើលតែជីវិតទូតែទៅអូតែតាមយើងជាប់
ឲ្យខ្មងខួចដូចចិត្តដល់ហើយណ៎ខុសគ្នាតិចតួចសាច់ញញមើយនេះសត្វរបស់របរនឹងមកមក